ជៀបសួរពុកម៉ែបងប្អូនខ្ញុំមកពីខេត្តបាត់ដំបងខំវត្តគូថ្ងៃនេះងាកឡើងល្ងាចនាំក្មួយហើយនឹងម៉ែកូនអីមកដល់លេងនៅវាស្រែជីទុកទុកមកខាងភ្នំតូចយើងជូដល់នេះមានជាបឹងមានយាយទីស្រែមិនបងជាស្រែដល់ពេលវាកើតទៅវាមួយឆ្នាំកើតច្រើនមែនទេនេះផ្លែច្រើនមែនទេបងចេញទៅនេះទៅណែទៅណែកុំទេមកបាក់អូឡៅក្មេងក្មេងទ្រូចាប់ខ្យងដាមអីបងប្អូននេះទៅមានអត
mơ kiên kiên rồi. មានសបោដែរនេះកន្លែងទឹកហូរវាមិនលេងទឹកហូរកន្លែងទឹកហូរសបោកន្លែងទឹកហូរវាលេងទឹកមកលេងទឹកហូរសបោកន្លែងទឹកហូរវាមិនលេងទឹកមកសាសាថោសាសាអើលឺនេះខាងដៃទីអូកាំបងម៉ាយអូមែនបងអូហាលឿនព្រោះអស់ហើយចូលយ៉ៃវត្តមកអើយកែបកែបហេអឺពួងវាកែបមួយហើយអូយអូខេយ៉ាអូនេះទៅទៅបាក់ទីកន្លែងមើលគីនគីនគេគីនភ្លឺអែភ្លឺទៅមើលស្រែមួយទៀតមើលមានអត់ពើស្រែលើមួយទៀតនេះនេះស្រែនោះមិនដោតមិនសុទ្ធតែជិះនេះជិះអ្ហ៎
អូស្រូវគេខូចអស់កុំមកចោះកុំចោះស្រូវគេលិចខូចអស់លួយម៉េចថយក្រោយវិញដល់ខាងណោណោណោទៅមុខមើលអាណាស្រូវគេអត់មានស្រូវនៅទៅមើលខាងខាងលិចត្រីចាប់មកនោះក្តាមអីនោះមកបានហើយเราចាប់ដាក់អាំងខ្យងអត់មានទេបោក
បងទៅដាក់មួយគេស្នែកជាកៅបបបបបយើងមកកាត់ស្នែកស្នែកតិចត្រីកងកងយើងមានតើអាយ៉ាបានធ្វើអីខតតើគេតាមមកអង្កត់អបៃឆៃឆៃនេះឡាពូអីគេមានផងស្នែកនឹងគេនេះលុកមើលទៅគេពុជីពុជីទៅពីណាខាងទីណាលេងឲ្យហូនពូពូអត់ដល់ពងកាត់ទេណែគូជិះក៏គូជិះតែចិត្តពងណាស់ហើយថាជាតង្វាបាក់ហ្នឹងយកស្ដាយអ្នកយកមកបាច់ណាបងព្រោះអត់ខំបាច់ពីសានបាញ់ខំមូលនឹងលេនធ្វើអីក៏ឡើយមកណាឆ្នាំស្មានបងឈឺឈឺមកទាំងឯងទៅពងអីឡាមកទៅគៀបបបណ្ណាណៃតែគៀបចេញទៅគេទៅសាគៀបដាក់ដបក្រោយនេះដបអានេះតែនេះមេតែនេះដាក់ណាស់ទៅធំមកដាក់មួយមកដាក់មកនេះដល់យ៉ាអានេះអាចអាននេះឥឡូវយើងកំពងស្ដែកសៅគេផាត់ទៅគេបាត់យកមកស្ដែកគូយើងតាមតាមមួយទឹកនេះគួងញ៉ាំមើលមួយនេះភ្លៀងមកពងមនុស្សក្រោមខ្ចាល់ណែស្នាក៏ក្រោមខ្ចាល់ហើយយកហាប់ពងមកបានហើយញ៉ាំស្ដាយគូមានញ៉ាត់ដៃទឹកយកចំអូនសានេះមិនអត់ចောက်ស្ទៀងទេទៅវាតែហូបកុំគេមកលាអូនថាគេទៅទៅតែណាឥឡូវជិះសាត់មិញឯណាឥឡូវជិះសាត់មិញចាំមកតោតែមកក្នុងក្នុងស្រែទៅគេទៅតាyou are doing mentally okay.
chồng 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 ngày qua anh lại đang đang cào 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 nàng ta nhịp cào như cặp bánh ngang vẫn đang mi đi chân lại chỉ đang chọc ngựa luôn chọc chọc ngựa chỉ đang răng trôi chọc trâu lạt nên trai đầu nên ta biết chắc lạt lạt ចងយើងឆ្អិនឲ្យសង្វាក់មានសង្វាក់ផងអង្គសង្វាក់ហើយនឹងស្ដែកពពោះតែបាត់ចង់និយាយមកចូលមកឆ្អិនឲ្យនឹងគ្នាញ៉ាំញ៉ាំមកញ៉ាំមកឃើញអត់ឃើញហើយអត់ឃើញស្វាឃើញអត់ដូចមិនទីហ្នឹងបាក់ហេស៊ីញ៉ាំមិនអាចញ៉ាំអាចឆ្លងផាក់ទៅទីមិនតាមបានទៅលក់ផងទៅតែខ្វះទៅទីមកអានេះចាប់ម៉ាំតាំងស្បាំចាំអីគេចាប់មកពី5300ហ៎5800ស្បាំមើលអត់ព្រឹន800អីយ៉ាយ៉ាយ៉ាបាត់ត្រូវ
ញ៉ាំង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 ញ៉ាំបាញ់យកបាញ់ញ៉ាំបាញ់យកដាក់បងមូមូណាគីនឹងអាទីដាក់ក្រែងកកនឹងកុយកោតកោតនឹងកុយកោតកោតយកដាក់យកនឹងកោអីមានពោទៅកោអីទៅបើអានបើមកគីដាក់ដាំបើចាំអានឹងតែចាំទៅយូរដល់ឡើងមកកុយកោវិកវិទៅកោខ្ញុំកោទៅក្រោមមកកោបាត់ក្រោមតែខ្ញុំតែគេធ្វើចិត្តកោ2ម៉ោងកោ2ម៉ោងឲ្យទាំងកោអានឹងគេដាំបើច្រើនបានដាំបើលំចេះតិចអត់កោអូនខាងដែរបងតែបើខាតិចមិនកោវិញវិដងគួយហត់អរិយហ្នឹងហើយវាដាក់ទូទៅកោតិចកោខ្ញុំកំពុងតាមខាងឯណៃណៃភូមិយើងខ្លាញ់ដែរយកខ្លាញ់ខ្ញុំតាមមកក៏ខ្លាញ់ខ្ញុំប្រាប់កាន់គេពូលតាមមករំភុំមិនដាំអូយើងទីជាមួយបងប្រាក់សតនេះព្រៃកោះកោដបយើងនឹងញ៉ាំហ្នឹងដៃបានប៉ះអីណាមីណៃតិចគេជិះមកណាត់ទឹកណាត់ទឹកផឹកពី3 2ដបមកនឹងមកកំកតើអូហេផឹកមួយចែកទៅក្រុមអូនេះទឹកទឹកមកមីងដាក់ពេងមកដល់នេះពេងមីងយកមកតើហើយប្រហែលមួយថ្ងៃហ៎អ ើផឹកស៊ីងផឹកស៊ីងអាហ្នឹងផឹកអាហ្នឹងធំតែឯងមិញចាំមិញអត់ដាក់តែមកតិចមួយទីសាច់ដោយហើយខ្ញុំតែដៃហើយមកនិយាយហ្នឹងចូលកោវិញនិយាយលេងឯងញ៉ាំឆ្លោះកោជើងហើយមិញជិះរត់ទេដៃកាំឯងខ្ញុំឆ្លោះកោអូនខ្ញុំជិះនិយាយកាហ្នឹងដៃរឹងទៀតចូលរត់តែបាយទៅថាអីគេកន្លែងដើមពេលចូលទៅហៅមកហើយចូលដល់មកហៅវាទៅវាដើរមកវាមកខាងកើមអូមិនចង់ស៊ីចង់អង្គុយនៅក្នុងយូរមកនេះគេហៅវាគេមិញហ្នឹងមិនលឿនមិនប្រាប់ទៅព្រោះខ្លួនអើយហៅណាគេមកលើគេទៅបាយដល់តែមិនណាប៊ីងប៊ុយបងដល់ហើយអានេះគេទុកអាននោះទៀតមិនហើយមិនយូរអ
ta chứ mang à ở hai đâu ở hai máu giật ai vô mày tụi Vinh ta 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 tụi Vinh We'll be right back.